បាទប្រជាពលប្រជាពលរដ្ឋរិះគន់ដល់អាជ្ញាធរខណ្ឌមានជ័យមើលមិនឃើញប្រព័ន្ធលូស្ទះក្នុងរដូវវស្សាម្ដងម្ដងហូរកាត់ផ្លូវបេតុងលេខ53 BT នៅក្នុងភូមិក្បាលទំនប់ប្រជាពលរដ្ឋដែលធ្វើដំណើរតាមបណ្ដោយផ្លូវបេតុងលេខ53 BT ក្នុងភូមិក្បាលទំនប់សង្កាត់បឹងទំពុនខណ្ឌមានជ័យបានផ្ទុះការរិះគន់ជាច្រើនលើកច្រើនសារមកហើយទៅលើអាជ្ញាធរខណ្ឌដែលមិនមានការយកចិត្តទុកដាក់និងត្រួតពិនិត្យមើលចំពោះស្ថានភាពផ្លូវនេះដែលកំពុងតែរងការខូចខាតស្ទះលូយ៉ាងខ្លាំងខណៈដែលជំនន់ទឹកភ្លៀងម្ដងម្ដងទឹកដែលបានហូរកាត់ដក់នៅលើផ្លូវបង្កជាការខកខាននិងពិបាកធ្វើដំណើរយ៉ាងខ្លាំងនិងអាចមានគ្រោះថ្នាក់បានគ្រប់ពេលវេលាតែបែរជាអាជ្ញាធរហាក់ដូចជាមើលមិនឃើញពីការលំបាករបស់ប្រជាពលរដ្ឋផ្ទាល់តែសោះជាក់ស្ដែងបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានឲ្យដឹងថាផ្លូវនិងប្រព័ន្ធលូដែលកំពុងរងការខូចខាតនិងស្ទះជារឿយៗនោះយ៉ាងដំណាំបាទដែលជាហេតុបង្កឲ្យផ្លូវបេតុងលេខ53 BT នេះបានខូចខាតដោយសារតែចំនួនទឹកភ្លៀងលូដែលជាទឹកស្អុយនោះកំពុងហូរកាត់លើផ្លូវនេះពេលមានភ្លៀងធ្លាក់ម្ដងម្ដងស្ទើរតែខ្លាចជាខួបទាំងប្រាំងនិងវស្សាតែបែរជាអាជ្ញាធរសង្កាត់រហូតដល់អាជ្ញាធរខណ្ឌមានជ័យបែរជាមើលមិនឃើញទៅវិញតលតែសោះបាទរួមទាំងថ្នាក់ភូមិសង្កាត់ក្នុងមូលដ្ឋានហាក់ដូចជាសោះអង្គើអ្នកតាកតងនឹងបញ្ហានេះដែរបងប្អូនប្រជាពលរដ្ឋដែលរស់នៅអមសងខាងផ្លូវបេតុងនេះបានសំណូមពរឲ្យអាជ្ញាធរជួយចុះពិនិត្យមើលផ្លូវខាងខ្សែនេះផងជាបន្ទាន់បាទអញ្ចឹងមានន័យថាខែរដូវភ្លៀងមកដល់អញ្ចឹងទឹកចំនួនទឹកភ្លៀងតែងតែមាននៅលើផ្លូវការកកស្ទះលូគឺតែងតែមានអញ្ចឹងខាងអាជ្ញាប្រជាពលរដ្ឋគាត់ត្អូញត្អែថាអាជ្ញាចោទលើអាជ្ញាធរដែនដីនឹងគាត់អត់ព្រមយកចិត្តទុកដាក់ទី1ត្រូវថាមើលប្រព័ន្ធលូស្ដារលូដោយរបៀបម៉េចដើម្បីជៀសបញ្ជាទឹកកុំឲ្យកកស្ទះពេលភ្លៀងម្ដងម្ដងបាទហើយមួយទៀតពាក់ព័ន្ធរឿងលូហ្នឹងក៏អញ្ចឹងដែរបងប្អូនជាពលរដ្ឋក៏គិតដែរគឺសំរាមបាទគឺយើងធានអឹមយើងក៏តែងតែនិយាយរឿយឬពាក់ព័ន្ធរឿងសំរាមតាមបណ្ដាលទីសាធារណៈក៏ដោយតាមផ្ទះតាមអីក៏ដោយគឺយើងត្រូវតែមានកាតព្វកិច្ចប្រមូលសំរាមរៀបចំទុកដាក់ឲ្យស្រួលបួលព្រោះយើងនៅក្នុងទីក្រុងរំពេញវាមានឡានដឹកសំរាមឡានអីត្រឹមត្រូវមែនទេបាទធំការសម្អាតការអនាម័យកាយនេះគឺកើតពីយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋបាទមិនមែនកើតទៅលើរដ្ឋាភិបាលឬក៏កើតទៅលើថ្នាក់ដឹកនាំតាមខណ្ឌតាមអីនីមួយនីមួយទេបាទតែបើប្រជាពលរដ្ឋខ្លួនឯងក៏ក្រិចខ្លួនឯងដើរបោះចោលឲ្យទៅផុតពីផ្ទះខ្លួនឯងគ្រប់ទៅគ្នាហើយទៅបន្ទោសគេវាក៏មិនកើតដែររាល់ថ្ងៃឃើញតែអញ្ចឹងហើយក៏បន្ទោសថាប្រជាពលរដ្ឋប៉ុណ្ណឹងហើយបាទនេះខ្ញុំមិនចង់និយាយថាមិនកាន់ជើងទេក៏ប៉ុន្តែអាជ្ញាធរគាត់កំពុងទៅដោះស្រាយប្រទេសក៏កំពុងអភិវឌ្ឍអញ្ចឹងអស់លោកប្រជាជាប្រជាពលរដ្ឋត្រូវគិតយ៉ាងម៉េចទាំងគេទាំងខ្ញុំត្រូវចេះថែរក្សាអនាម័យឲ្យបានល្អមួយខ្ចប់ចងឲ្យបានត្រឹមត្រូវដាក់ត្រង់ណាដែលឡានគេមកយកបងប្អូនមួយចំនួនគិតតែផ្ទះខ្លួនឯងធ្វើឲ្យស្អាតយកទៅដាក់មកផ្ទះគេឬក៏ដីចំណៃផ្លូវកន្លែងរបស់គេផ្សេងកន្លែងណាទំនេរឬចោលកន្លែងហ្នឹងគឺធ្វើម៉េចមកផ្ទះខ្លួនឯងឲ្យទៅកោបផ្ទះគេស្អុយស្អុយទៅនេះជាចំណុចដែលប្រជាពលរដ្ឋមួយចំនួនគឺនឹងខ្សោយបាទបានន័យថានៅកំសោយនៅឡើយផ្នែកខាងចំណែកដឹងនឹងអនាម័យទាំងនេះហើយមួយទៀតអាជ្ញាធរក៏មានវិធានការត្រូវតែមានវិធានការដែរបាទពុកពង្រើកន្តើយទុកឲ្យពួកគាត់រិះគន់អញ្ចឹងព្រោះក្នុងនាមយើងជាអាជ្ញាធរដែនដីយើងត្រូវតែគិតពីសុខទុក្ខពួកគាត់ផ្លូវថ្នល់គឺជាផ្លូវសាធារណៈមែនប៉ុន្តែក៏គឺយើងត្រូវតែដឹងដែរថាការកដែស្ទះលូកកនឹងវាដោយសារមូលហេតុអីអញ្ចឹងយើងត្រូវចាត់វិធានការឲ្យថ្នាក់ក្រោមក្រោមគាត់ចុះមកមើលប្រព័ន្ធលូនឹងវាស្ទះឬក៏យ៉ាងម៉េចអញ្ចឹងណាបាទឥឡូវក៏យើងមកដល់ចំណុចទី1ហើយយើងនិយាយច្រើនទី